បាទសួស្ដីអូនអូនបាទខ្ញុំគ្រូបរិយជាគ្រូបង្វឹកគណិតសាស្ត្រនៃវិទ្យាល័យជាស៊ីមសន្តមុខបាទនៅពេលនេះគឺលោកគ្រូណាចាប់ដើមបង្រៀននៅលំហាត់ណាតេសរបស់យើងបន្តទៀតគឺតេសនៃមេរៀនderivative របស់យើងណាហើយឥឡូវនេះយើងចាប់ដើមចូលដល់តេសទី20គឺតាក់ទងជាមួយនឹងភាពបើភាពមាន derivative ភាពមាន derivative នេះគឺស្ថិតនៅក្នុងមេរៀន derivative របស់យើងតោះណាបងហ្នឹងហ្នឹងហើយអញ្ចឹងលំហាត់ទី20នេះគឺគេឲ្យអនុគម S កំណត់លើ R បានន័យថាគឺដៃកំណត់វានៅលើ R ហ្នឹងណាវាមានន័យគ្រប់ពេចរបស់ R ហើយ S និង X នេះបែកមែកមកគឺ R ក្រេបូក BX បូកជាមួយ1ណាហើយបើបើ X នេះតូចជាង1ហ្នឹងនឹងលក្ខខណ្ឌវាណាហើយ 3x + 2 ដែល x នេះធំជាងនឹងស្មើ1បាទបងប្អូនបងប្អូនមើលសំណួររបស់គេគេឲ្យយើងរកបាទនេះរកតម្លៃបាទរកតម្លៃ a និង b ដើម្បីឲ្យអនុគមនឹងមាន derivative បាទបងប្អូនបងប្អូនឲ្យចាំថានៅពេលដែលអនុគមមាន derivative អនុគមនឹងគឺត្រូវតែជាប់បាទបងប្អូនទៅចាំមាន derivative ត្រង់នឹងអនុគមនឹងដាច់ខាតត្រូវតែជាប់ត្រង់នឹងដែរអញ្ចឹងណាបន្តែបើសិនជាអនុគមនឹងគ្រាន់តែជាប់ទេมันប្រកាសថាមាន derivative ទេតោះណាអញ្ចឹងបើសិនជាវាមាន derivative អនុគមនឹងគឺដាច់ខាតត្រូវតែជាប់ហើយលំហាត់នេះគឺយើងត្រូវប្រើកន្លឹះ2ដើម្បីដោះលំហាត់នេះបងប្អូនត្រូវចាំថាយើងត្រូវប្រើកន្លឹះ2កន្លឹះទី1 derivative កាលណាវាមាន derivative អនុគមនឹងគឺជាប់អញ្ចឹង2កន្លឹះហ្នឹងទៅរកតម្លៃ a និង b ឃើញអរតនេះប៉ណ្ណឹងពីព្រោះលំហាត់នេះវាពាក់ព័ន្ធជាមួយនឹងរក A និង B បានន័យថារកអក្សរ2បើរកអក្សរ2បងប្អូនត្រូវតែបង្កើតឲ្យបានសមីការហ្មងសមីការ2ចងប្រព័ន្ធ1សមីការ2ចងប្រព័ន្ធ1យល់ទេណាហ្នឹងហើយអញ្ចឹងតោះបើការពេលយើងចាប់តាមនេះតបទៅយើងឃើញថាដោយបាទដោយ S នេះបាទ S និង X នេះមានបាទមាន derivative បាទមាន derivative ត្រង់ត្រង់ x ស្មើនឹង1បងប្អូនកាលណាមាន derivative បានន័យថា derivative ឆ្វេងត្រង់កន្លែងមួយហ្នឹងវាស្មើនឹង derivative ស្ដាំ x តូចជាង1បានន័យថាមាន derivative ឆ្វេង x ធំជាង1មានន័យថា derivative ស្ដាំអញ្ចឹងណាអញ្ចឹងបងប្អូនចាប់ដើម derivative វាសិនបាទយើងត្រូវ derivative វាសិនណាហ្នឹងហើយឥឡូវយើង derivative ឲ្យលើសិនបាទយើង derivative ឲ្យលើសិនមកឬមួយក៏យើងទាញសិនក៏បានដែរយើងអាចទាញបានថា s prime នេះ s prime ដកត្រង់មួយហ្នឹងគឺវាស្មើនឹងបាទយើងទាញចោលចឹងសិនក៏បានណាហ្នឹងហើយទាញចោលចឹងសិនមកf prime ណាបូកណានៃ1បាទអញ្ចឹងអានេះ f prime ដកនៃ1អានេះ f prime បូក f prime បូកនៃ1មានន័យថា derivative ឆ្វេងត្រង់1 derivative ស្ដាំត្រង់1យល់ណាហ្នឹងហើយអញ្ចឹងបងប្អូនអាច derivative សិនមកយើងចាប់តាម derivative វាសិនអញ្ចឹង n និង x នេះដើម្បីងាយស្រួលបងប្អូន derivative សិនមកបាទតាមពិតយើង derivative នៅខាងលើក៏បានដែរអញ្ចឹងយើងចាប់តាម derivative f' នៃ x បាទតោះ
AX ការ៉េ D រវេមកឃើញ 2AX ពួកយើង D រវេតែ X ទេណាហ្នឹងហើយ D រវេ BX គឺនៅសល់ B D រវេលេខ1សល់0អញ្ចឹងមានន័យថា X តូចជាង1តោះមកទៀត D រវេ 3X គឺឃើញ3 D រវេ2ឃើញ -0 អញ្ចឹងអត់ដាក់ទេអញ្ចឹង X យើងធំជាងឬស្មើ1អញ្ចឹងបងប្អូនបន្ទាប់ពី D រវេរួចហើយបាទយើងគិតទៅលើឆ្វេងគិតទៅលើស្ដាំអញ្ចឹងមានន័យថាអានេះគឺជាតម្លៃរបស់ឆ្វេងនេះគឺជាតម្លៃរបស់ស្ដាំបងប្អូនយល់សម្ដីគ្រូទេបាទអញ្ចឹងយើងអាចទាញបានអាឆ្វេងនេះ x ចូលជាង1បានន័យថា derivative ខាងឆ្វេងអញ្ចឹងយើងគិតខាងឆ្វេងអញ្ចឹង 2a បាទ 2a ហើយ x x យើង1ហើយបូកជាមួយនឹង b ស្មើនឹងd រវេណាស្ដាំត្រង់មួយនឹងនេះនេះ d វេស្ដាំត្រង់មួយនឹងគឺស្មើ3កុំឲ្យយើងឃើញហើយដែរស្មើ3អញ្ចឹងបងប្អូនអាចធ្វើតទៀតនេះគុណមកវាឡើង 2a បូកជាមួយនឹង b ក៏2ម្ដង 2a ស្មើបានស្មើ3អញ្ចឹងបងប្អូនកន្លែងហ្នឹងបងប្អូនដាក់សមីការ1អញ្ចឹងឃើញទេលោកគ្រូបង្កើតបានទៅជាសមីការ1ហ៎គឺជាប់អញ្ញត្តិ A និងអញ្ញត្តិ B ប៉ុន្តែបងប្អូនត្រូវចាំថាដកអត់ទាន់ចេញដល់ហើយទេអញ្ញត្តិ2សមីការ1ដកអត់ចេញទេតើតើយើងបង្កើតឲ្យទៅជាសមីការ1ទៀតអញ្ចឹងមានន័យថាវាឡើងសមីការ2ប្រព័ន្ធ1បាទយើងដកចេញណាឥឡូវនេះយើងមើលលក្ខខណ្ឌឡើងនេះកាលណាវាមាន derivative គឺអញ្ចឹងដែរ derivative ឆ្វេងនឹងស្មើ derivative ស្ដាំតាមលក្ខខណ្ឌដែលគេឲ្យនេះអញ្ចឹងវាអាចជាប់ហើយយើងសួរតទៅទៀតថាធ្វើម៉េចដើម្បីឲ្យអនុគមនឹងជាប់អនុគមជាប់វាតកតងនឹងឆ្វេងស្ដាំដែរគឺតកតងនឹងលីមីតលីមីតខាងឆ្វេងគឺវាស្មើនឹងលីមីតខាងស្ដាំស្មើនឹងចំនួនកំណត់ណាមួយយល់ទេប៉ុណ្ណឹងគឺកំណត់ត្រង់ x ស្មើ1ហ្នឹងពីព្រោះវាជាប់ត្រង់1អញ្ចឹងមានន័យថាកំណត់ក៏ត្រង់1ដែរអញ្ចឹងណាអញ្ចឹងបងប្អូនអាចដាក់អញ្ចេះដាក់ថា s នេះគឺមានឬក៏ sx ក៏បានដែរណាមាន derivative បាទមាន derivative ត្រង់បាទមាន derivative ត្រង់ត្រង់ x ស្មើ1បងប្អូនត្រូវចាំថាបើវាមាន derivative នោះគេអាចទាញបានថា s ហ្នឹងក៏ជាអនុគមបាទជាអនុគមជាប់នេះគ្រូសេកាត់ទៅប្រឡងអូនសេពេញមកអនុគមនេះបាទជាអនុគមជាប់បាទត្រង់បាទ x ស្មើនឹង1ដែរកាលណាវាមាន derivative បើន័យថាអនុគមនេះគឺជាប់ហ่ะជាប់ត្រង់នឹងអញ្ចឹងយើងមើលវាមានធំតូចវាមានធំតូចឬក៏មានតូចធំអញ្ចឹងយើងចាប់តាម y limit តែម្ដងគឺ limit x កាត់ចិត្ត1បាទ x តូចជាង1បើន័យថា1ដកអញ្ចឹងយើងរក limit ខាងឆ្វេងឲ្យស្មើនឹង limit ខាងស្ដាំ1បូកនៃ n នៃ x ហើយស្មើនឹងចំនួនកំណត់ត្រង់នឹងគឺ s នៃ1បងប្អូនយល់ទេប៉ុណ្ណឹងនេះ limit ឆ្វេងស្មើនឹង limit ស្ដាំហើយស្មើនឹងចំនួនកំណត់នឹង1ពេលនោះអនុគមនឹងគឺជាប់ត្រង់នឹងឯងនេះគឺជានិយមន័យភាពជាប់ដែលយើងអាចធ្វើចឹងបានអញ្ចឹងយើងមើល limit ឆ្វេង x កាត់ចិត្ត1នៃ n នៃ x អញ្ចឹងយើងយក1នឹងឯងបោះចូលនៅក្នុងនេះមកវាឡើងអីវាឡើងA 1ការ៉េបូកនឹង B គុណនឹង1នេះ
បូកនឹង1បាទអាហ្នឹងមានន័យថាម៉េចលីមីតខាងឆ្វេងចុះចូលដល់ខាងស្ដាំខាងស្ដាំនេះអេធំជាង1អញ្ចឹងខាងស្ដាំអញ្ចឹងយើងយកមកចំនួនមកគឺ3គុណនឹង1ណាបូក2ពួក x យើងស្មើ1យល់ទេហ្នឹងហើយហើយស្មើ s នៃ1អញ្ចឹង s នៃ1មិនបាច់រកទេព្រោះ s នៃ1នេះកណីអាស្ដាំហ្នឹងគឺវាមានស្មើអញ្ចឹង s នៃ1យក x ស្មើ1ហ្នឹងបោះចូលមកគឺជួសទៅគឺអាស្ដាំហ្នឹងគឺស្មើនឹងចំនួនកំណត់ហ្នឹងអញ្ចឹង2ហ្នឹងគឺដូចគ្នាយល់ណាហ្នឹងហើយដោយសារតែវាមានស្មើនៅកណីហ្នឹងចឹងយកគណនីធម្មតាអានេះស្មើអានេះឬក៏អានេះស្មើអានេះដូចតែគ្នាទេអញ្ចឹង1ការ៉េ1អញ្ចឹងទៅសល់ a b គុណនឹង1គឺ b ណាស្មើនឹង3ម្ដង3 3បូក2 5 5ណាហើយបូក1បោះមកនេះមកដក1អញ្ចឹងមានន័យថាស្មើ4បងប្អូនយល់ទេ5ដក1មិន4ព្រោះនេះបូកបោះមកអញ្ចឹងអានេះយើងដាក់ថាសមីការ2អញ្ចឹងបងប្អូនតាម1នឹង2តាម1នឹង2មានន័យថាម៉េចគេបានគេបានអីគេបានចងប្រព័ន្ធហ្នឹងហើយអញ្ចឹងបងប្អូនយកវាមកចងមកហ្នឹងហើយគឺ 2a បូកនឹង b ស្មើនឹង3ហើយទី2គឺ a បូក b ស្មើនឹង4នេះជាសមីការ1នេះជាសមីការ2បងប្អូនយល់ទេណាហ្នឹងហើយអញ្ចឹងសមីការនេះគឺយើងធ្វើការបូកបំបាត់ក៏បានដកបំបាត់ក៏បានដោយសារយើងឃើញតួ b ហើយតួ b នេះដូចគ្នាអញ្ចឹងយើងអាចប្រើវិធីសាស្ត្រដកបំបាត់ពីព្រោះហេតុអីបានដកបំបាត់ព្រោះដកបំបាត់លឿនជាងដោយសារតែបើបូកបំបាត់យើងរវល់តែគុណនឹងដកអីអីអញ្ចឹងទៅវាខាតកន្លែងអញ្ចឹងបើយើងដកបំបាត់ពីនឹង0នេះ b ដក b ចេញ0យល់ទេអញ្ចឹងបងគណនាធម្មតា2a ដក a សល់អីសល់ a ហើយស្មើនឹង4អត់សន្តោស3នេះ3គេដកពីលើចំមកក្រោមណា 2a ដក a សល់ a 3ដក4សល់ដក1អញ្ចឹងបងអូនឃើញទេបងអូនអាចរកឃើញថា a ស្មើនឹងដក1អញ្ចឹងបងអូនរក a ឃើញដក1អញ្ចឹងបងអូនឆ្លាញ់សមីការ2នេះឆ្លាញ់មួយណាក៏បានណាយក a បោះចូលទៅនៅក្នុងសមីការ1ឬក៏2ហ្នឹងទៅយើងអាចឃើញហើយតែ2ស្រួលជាងណាដោយសារលេខអត់ញាយទី1អញ្ចឹងយើងបាក់តាមសមីការ2អញ្ចឹងចុច2មកចាំបងប្អូនចង់បាន b មែនទេចង់បាន b ក៏បាន b ក៏បានស្មើនឹង4ដកអីបោះទៅនោះដក a អញ្ចឹងមានន័យថា4ដក a 4ដក a a បងអូនណា a បងអូនដក1អញ្ចឹងបងប្អូនដាក់ដក1អញ្ចឹងហ៎ព្រោះបូក a បោះមកដក a តែ a នេះគឺដកអញ្ចឹងយកគណនាធម្មតា4ហើយយើងយកដកគុណដកមកវាឡើងបូកអញ្ចឹងទូទាត់ឃើញមែន5ឃើញទេអញ្ចឹងបងប្អូនបងប្អូនដឹងថាចប់នៅនេះចម្លើយគឺចប់ហើយមែនទេគឺ a ស្មើបានដក1ហើយចុះ b នេះ b រកឃើញ5យល់ទេណាហ្នឹងហើយនេះអញ្ចឹងបងប្អូនអាចគូសចម្លើយបានណាគូសប្រអប់ក៏បានឬក៏យើងគូសបន្ទាត់ចេះក៏បានបើពេលប្រឡងគូសប្រអប់ទៅណាល្អជាងបាទនេះចឹងបងប្អូនមើលមើលបាទបងប្អូនមើលតម្លៃ a រកឃើញដក1តម្លៃ b រកឃើញ5អញ្ចឹងយើងសង្ខេបមកវិញ
ឲ្យតែលំហាត់ពាក់ព័ន្ធជាមួយនឹងសំដួលរបៀបហ្នឹងហើយមានប្រធានគេឲ្យមកឆ្វេងស្ដាំអញ្ចឹងណាព្រោះនេះតំណាងឲ្យឆ្វេងនេះតំណាងឲ្យស្ដាំហ្នឹងណាអញ្ចឹងគឺយើងធ្វើទៅតាមអញ្ចឹងមកគឺត្រឹមត្រូវហើយណាហើយសំខាន់យើងដេរវេនេះមុនក៏បានដែរយើងដេរវេនេះឃើញហើយចាំយើងទៅសេនេះមកក៏បានដែរអញ្ចឹងណាអត់មានបញ្ហាទេអញ្ចឹងបងប្អូនយល់បានច្រើនហើយមែនទេបាទអូខេអញ្ចឹងកត់ត្រាទុកទៅបាទកត់ត្រាណាបាទកត់ត្រាទុកទៅបងប្អូនបាទអូច្បាស់ល្អណាស់បាទច្បាស់ល្អមែនទែនវីដេអូលោកគ្រូបាទអញ្ចឹងបងប្អូនយល់បានច្រើនណាស់បាទអរគុណណាអញ្ចឹងយើងនឹងតាមដានលំហាត់ទី21បន្តទៀត